ថ្ងៃនេះយើងមានមុខម្ហូបរបស់យើងគឺស្ងោរពងទាត្រង់គ្រឿងហើយមុខម្ហូបនេះមានពងទាមានខ្ទឹមក្រហមខ្ទឹមសមានទឹកត្រីមានប្រេងខ្យងស្ករសអំបិលទុំមានម្ទេសどうですか
ចានមួយដាក់នេះមកទៀតเรียบร้อย
ឆ្អិនហើយឥឡូវចាប់ផ្ដើមភ្លក់ទាំងអស់គ្នាBye-bye.